ចានេះគឺជារបៀបបង្ហោះដ្រូនសម្រាប់អ្នកដៃថ្មីសុទ្ធនេះដ្រូន F5S មុនយើងបើកម៉ាស៊ីនយើងដកគម្រប gimbal ចេញចាយើងទាញកលឹះនេះចុះក្រោមរុញចូលហើយយើងចុចបើកម៉ាស៊ីនមកចាណាជាប់មកតេឡេយើងចុចមួយចុចជាប់រងចាំវាភ្ជាប់គ្នាវា load connecting ហ្នឹងកំពុងចាប់ផ្ដើម connect ពេលវា connect បានវា load ពាក្យ GPS mode ហើយនៅក្នុងតេឡេរបស់វាយើងបើកកន្លែងនេះដើម្បីដកខ្សែសម្រាប់យើងដោតជាមួយនឹងទូរស័ព្ទ Android ទៅប្រភេទពួក Type C ចានេះ gimbal វាដែរហើយដោតចូលទៅហើយហើយដើម្បីយើងអាចមើលកាមេរ៉ាបានយើងត្រូវមាន app ឈ្មោះចេញសិន app ឈ្មោះ SJS Pro ណា download អាហ្នឹងមកលឺទឺហ្នឹងជាប់នេះវាលោកវាថា GPS មកដែរអេនឹងឲ្យចូល app វិញរងចាំកន្លែងនេះលោតឈ្មោះ F5S Pro Plus អញ្ចឹងយើងចុច control វាឲ្យយើងបើក Bluetooth យើងបើកទៅចេញមកហើយនេះកាមេរ៉ាវាកាមេរ៉ាវា smooth បែបហ្នឹងអូខេអញ្ចឹងតកតងនឹងយើងចង់សេរីកាមេរ៉ាឡើងចុះកន្លែងនេះអានេះកន្លែង zoom ណាខាងឆ្វេងណាខាងឆ្វេងយើងរុញ zoom យើងទាញមកខាងឆ្វេងនេះ volume នេះយើងទាញមកឆ្វេងមក zoom ចេញមកវិញ zoom in zoom out អានេះសេរីកាមេរ៉ាឡើងចុះហេអូតាក់តងនឹងយើងចង់បង្ហោះដ្រូនណាសំខាន់គឺយើងចេះនេះសិន joystick ពីរនេះ joystick នេះបានន័យថាពេលដែលយើងបញ្ឆេះយើងចង់ឲ្យវាហោះឡើងយើងរុញអានេះឡើងលើហោះឡើងលើទាញចុះក្រោមហោះចុះក្រោមទាញទៅឆ្វេងបង្វិលក្បាលដ្រូនឆ្វេងតែវានៅតែមួយកន្លែងណាបង្វិលឆ្វេងបង្វិលស្ដាំរុញជាប់បង្វិលរហូតណាអូខេហើយ joystick នេះពេលយើងហោះហើយ4 5ម៉ែត្រឬក៏10ម៉ែត្រអីយើងចង់រុញទៅមុខយើងរុញអានេះទៅមុខវាទៅមុខទាញមកក្រោយវាមកក្រោយទាញទៅឆ្វេងវាទៅឆ្វេងបានន័យថាវារត់ដូរទីតាំងរហូតទៅមុខទៅអីទៅអញ្ចឹងពេលយើងយល់អាហ្នឹងអស់ហើយយើងមើល option ផ្សេងផ្សេងបាទនេះកុំប្រើអីណានេះគេចុចបលុតម៉ាស៊ីនអាចធ្លាក់តិចដ្រូនកុំប្រើវាគេហើយអ្វីដែលយើងប្រើនៅលើនេះវាមានប៊ូតុងតុង4ណាអានេះតកតទៅនឹងការអឺហៅដូរពី drone GPS ទៅជា drone សម្រាប់យើងហោះក្នុងផ្ទះបានចាក់ស្ដែង drone យើងជាប្រភេទ drone GPS ហើយវាជាប់ GPS mode ទៀតអញ្ចឹងអាចហោះបានទេអញ្ចឹងយើងត្រូវចុចកន្លែងនេះបិទ GPS ឥឡូវចាំមើលវីឡូពីអីគេនៅលើហ្នឹងចុចជាប់ RTTI mode វាស្មើនឹងបដូរដ្រូនទៅជាដ្រូនរៀនលេងហោះលេងក្នុងផ្ទះតែបើសិនយើងចង់ហោះនៅផ្លូវក្រៅហាមចុចបិទហាមចុចឲ្យលោពាក្យនេះឲ្យសោះអាហ្នឹងតាយើងបិទអាហ្នឹងហោះនៅក្រៅទៅឆ្ងាយបាត់អេអូខេអញ្ចឹងហ្នឹងយើងអាចឆេះបានយើងហោះបានក្នុងផ្ទះហើយយើងហោះបានក្នុងផ្ទះទេណាប្រើមុខងារហ្នឹងណាហេអញ្ចឹងយើងអត់ប្រើហ្នឹងទេយើងចង់ហោះបែប GPS យើងត្រូវឲ្យវាលោតពាក្យថា GPS mode ហើយរងចាំសេវា GPS ចាប់បានគឺតែចាំប្រាប់អញ្ចឹងកន្លែងហ្នឹងដដែលបើយើងចង់កើន speed យើងចុចតែម្ដងម្ដងដកដៃហើយមើលលើអេក្រង់ sport mode អាហ្នឹងហោះលឿនជាងគេ sport mode camera mode normal mode ហ្នឹងមានប៉ុណ្ណឹងអូខេដាក់ normal mode វិញអញ្ចឹងមើលបន្តទៀតអានេះគឺយើងចុចថតរូបស្លឹកថតរូបស្លឹកអាបតងខាងនេះយើងចុចនៅពេលដែលយើងហោះបែប GPS យើងចុចហៅវាមកវិញបាទនេះ return home ណាចុចបាច់មកវាដាក់ going home ណាចុចបិទវិញតែសារយើងអត់មានហោះបែប GPS ទេអាហ្នឹងណាOK មួយទៀតអានេះគឺរូបដូចកាមេរ៉ាថតវីដេអូហ្នឹងហើយចុចថតវីដេអូនេះវាដើរនាទីនៅកន្លែងណាបញ្ចប់វីដេអូវិញចុចកន្លែងហ្នឹងដែរអញ្ចឹងយើងមកមើលកន្លែងនៅពេលដែលយើងត្រូវបង្ហោះបែប GPS នៅខាងក្រៅអញ្ចឹងដើម្បីហោះខាងក្រៅបានយើងត្រូវបង្វិលត្រីផ្សៃអាហ្នឹងបង្វិលទៅល្អជាងអត់បង្វិលរុញ joystick គុំចូលក្នុងចេះអញ្ចឹងវាលោតសញ្ញាលើទូរស័ព្ទយើងភ្លើងដ្រូនយើងក៏លោតដែរអញ្ចឹងយើងបង្វិលតាមអីដែលគេបង្ហាញយើងបង្វិលពីឆ្វេងទៅស្ដាំអញ្ចឹងមកគេយើងប្រើបង្វិលហើយវាឲ្យយើងកាមេរ៉ាឡើងលើយើងបង្វិលអញ្ចឹងដែរម្ដងទៀតមិញផុកផុតកាមេរ៉ាគុំឡើងលើអញ្ចឹងហ៎ចិត្តចូលក្នុងណាវល់មកទេកាមេរ៉ាឡើងលើគេដាក់ឡៃស្មើទេហើយរួចរាល់ហើយយើង reset វាមួយហែកយ៉ាស់ក្រុមឆែកហែកបញ្ឆិតចេញក្រៅចាហើយគេវាយើងឲ្យដាក់ឡៃស្មើតែដាក់មិនស្មើទេដ្រូនហ្នឹងហោះផ្អៀងហ្នឹងណាហ្នឹងហើយ OK អញ្ចឹងដល់ពេលយើងធ្វើអញ្ចឹងហើយយើងត្រូវរងចាំសេវា GPS យើងមើលកន្លែងណាយើងអាចមើលលើអេក្រង់យើងកន្លែងនេះអេក្រង់យើងកន្លែងនេះរូបកាយណតដែរលោតលេខ10ឡើងទៅចាំបង្ហោះឡើងឬក៏យើងមើលកន្លែងនេះគេដាក់អក្សរ GPS ដែរណាអក្សរ GPS តែអត់មានអីបង្ហាញកលៀតនេះទេនៅពេលដែល GPS យើងចាប់បានមួយកាំពីរកាំវាលោតដូចអង់តែកន្លែងនេះចឹងមួយកាំពីរកាំបីកាំបីកាំឡើង4កាំ5កាំអាហ្នឹងទៅយើងអាចបង្ហោះបានល្អណាហើយយើងមើលហោះតំបន់ណាមានបកគោអង់តែនអីខ្វាត់ខ្វែងច្រើនកុំបង្ហោះក្បែរវាថ្ងៃឆ្ងាយវាអន់ណាស់ក៏2 300 500ម៉ែត្រដែរអញ្ចឹងណាហើយមួយទៀតអឺយើងមើលតាក់តងហ្នឹងចងាយកម្ពស់លបឿននេះចងាយកម្ពស់លបឿនយើងមើលនេះអានេះចងាយអានេះកម្ពស់អានេះលបឿនការហោះចងាយអានេះកម្ពស់អាលបឿននៃការហោះកម្ពស់គេយើងអាចមើលលើតេឡេបានអានេះចងាយអានេះកម្ពស់លបឿនចងាយអានេះលបឿនកម្ពស់ដូចគ្នាកន្លែងហ្នឹងណាហ្នឹងហើយ option អ្នកតាក់ទងនឹងយើងហោះបែប GPS យើងចង់ហោះកលឹងយើងចុចកន្លែង option នេះមាន option ច្រើនហោះតាមអ្នកវិជាដោយប្រើប្រព័ន្ធ GPS ដែលយើងកាន់តេឡេហ្នឹងណាអឺហោះតាមអ្នកវិជាដោយ scan រូបហោះកលឹងហោះតាមគោលដៅដែលបានកំណត់ណានេះ function អីផ្សេងផ្សេងតាក់ទង zoom lens អីចឹងទៅតែយើងតាក់ទងការហោះ style អីនេះយ៉ា far fly sky fly អាហ្នឹងហោះប្រឆិតហោះឡើងទៅលើហោះបែបគូតខ្យងអញ្ចឹងដែរអានេះរូបប្រឆុកប៉ះដៃទៅរូបប្រឈរបែបនេះចង់ប្រឈរប្រឈរចង់ដេកដេកហើយទៀតចាក់យើងយើងបជាវាអឺហោះឡើងអានេះអស់ខ្វោកទៅពេលយើងចេះអស់ខ្វោកទៅឡើងហើយណាបាទវាឡើង1ម៉ែត្រកន្លះហើយដល់ពេលយើងចង់ return home យើងអាចចុចប៊ូតុងនេះក៏បានយើងអាចចុចអានេះក៏បានណាចុចអស់ទៅនេះអស់ខ្វោកចឹងមកអស់ចឹងមកវាមកវិញហើយតែនេះគឺជាអាស្រ័យយើងមិនមែនហោះបែប GPS ទេព្រោះយើងកំពុងនៅក្នុងផ្ទះឥឡូវយើងធ្វើការបិទ GPS ដើម្បីហោះក្នុងផ្ទះសិនដើម្បីចប់វីដេអូនេះOK នេះដ្រូនយើងហោះហើយបានប៉ុណ្ណេះOK អញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេ